ស្រីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នករបានបានស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI ក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន2រូបនៅថ្ងៃទី21មករាបានអំពាវនាវដល់រាជរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងជាបន្ទាន់អ្នកការពារសិទ្ធិមនុស្សប្រាំរូបដែលបានឃុំខ្លួនកាលពីខែឧសភាឆ្នាំ2016ឬបើមិនដូច្នោះការអះអាងថាកម្ពុជាគោរពសិទ្ធិមនុស្សនិងត្រូវគេលែងមើលឃើញថាជាការអាម៉ាស់យ៉ាងខ្លាំងអ្នកជំនាញសិទ្ធិមនុស្សដដាលបានចាត់ទុកបាត់ចោតសោកប៉ាន់សាក់សីដែលដាក់សម្ពាធដោយអង្គការអង្
ពីទីក្រុងហ្សាណែវអ្នកជំនាញការរបស់អង្គការសហប្រជាជាតិបានអះអាងថាការចោទប្រកាន់មកលើមន្ត្រីសិទ្ធិមនុស្សទាំង5រូបពីបទសោកបានសាក់សីតាក់ទងទៅនឹងការផ្ដល់ជំនួយដល់ស្ត្រីម្នាក់គឺជារឿងនយោបាយហើយការឃុំខ្លួនរបស់ពួកគេក៏ធ្វើឡើងដោយបំពានផងដែរដូច្នេះក្រុមអ្នកជំនាញបានស្នើសុំព័ត៌មានលម្អិតចំពោះការឃុំខ្លួនបុគ្គលិកសិទ្ធិមនុស្សអង្គការអាត់ហុកទាំង4រូបព្រមទាំងអគ្គលេខាធិការរងកិលជបមម្នាក់ផងដែរអ្នកស្
ទៅលើការបង្រួមបង្រួមរបស់រដ្ឋាភិបាលនៅក្នុងការប្រើប្រាស់បទបញ្ញត្តិព្រមស្ទង់ជាលេសមួយដើម្បីបំបិទសម្លេងអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីស្មីតបានរំលឹកថាកន្លងមកក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិធ្លាប់ស្នើទៅរដ្ឋាភិបាលឲ្យតាមដានជាបន្ទាន់លើករណីរបស់មន្ត្រីអាតហុកទាំង4រូបនិងមន្ត្រីអគ្គលេខាធិការរងកោចបោះផងដែរក៏ប៉ុន្តែការស្នើសុំនេះមិនទាន់មានការឆ្លើយតបពីសំណាក់
ដែលបានបង្ហាញថាអាញាធិបតេយ្យកម្ពុជាបានបង្ខំឲ្យប្រជាជនកម្ពុជាត្រូវបង្ខំឲ្យចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាដែលបានបង្ខំឲ្យប្រជាជនកម្ពុជាត្រូវបង្ខំឲ្យចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាដែលបានបង្ខំឲ្យប្រជាជនកម្ពុជាត្រូវបង្ខំឲ្យចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាក្រោមច្បាប់សិទ្ធិមនុស្សអន្តរជាតិ សម្រាប់អ្នកស្រីរ៉ូណាស្មីតបានបន្តពីក្រោយថាអ្នកទាំង5នោះត្រូវបានគេចាប់ជាចំណាត់ខ្មាំងយូរគ្រប់គ្រាន់ហើយវាដល់ពេលវេលាដល់លែងពួកគេហើយបើមិនដូច្នោះការអះអាងណាមួយដែលថាកម្ពុជាគ្រប់សិទ្ធិមនុស្សនិងត្រូវបានគេមើលឃើញថាជាការអាម៉ាស់យ៉ាងខ្លាំងតែយ៉ាងណាក៏ដោយអ្នកស្រីរ៉ូណាស្មីតបានកោតសម្គាល់ថាកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីធ្វើឲ្យប្រសើរឡើងនៃប្រព័ន្ធតុលាការគឺមានភាពល
ដែលបានធ្វើឡើងដោយអន្តរជាតិលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជា សមាជិកថាមុនមានការពីវនីអរដ្ឋភិបាលដល់លែងជាបន្តដល់អ្នកការពីសិទ្ធិមនុស្សទាំង5អ្នកនេះ គឺក្រុមគ្រួសាររួមមានព្រះយានិងកូនរបស់សកម្មជនសិទ្ធិមនុស្សអង្គការអាត់ហុកទាំងបួនរូបនិងអគ្គលេខាធិការរងកោចបងមួយរូបបាននាំគ្នាធ្វើលិខិតមួយច្បាប់ថ្វាយព្រះមហាក្សត្រនិងលោកនាយករដ្ឋមន្ត្រីដើម្បីស្នើសុំកិច្ចអន្តរាគមន៍ឲ្យមានការដោះលែងស្វាមីនិងឪពុករបស់ពួកគេដែលកំពុងតែជាប់ឃុំក្រហមមកដល់ពេលនេះពួកគេត្រូវបានឃុំឃាំងអរយៈពេល9ខែមកហើយមន្ត្រីសិទ្ធិមនុស្សទាំងបួនរួមមានលោកនីសុខាលោកយីសុខសានលោកណៃវងដ
ដែលដឹកនាំដោយលោកហេងសំរិនប្រធានរដ្ឋសភានៅព្រឹកថ្ងៃទី២៦មករាម្សិលមិញបានបញ្ចប់នៃកិច្ចប្រជុំរបស់ខ្លួនហើយដោយសម្រេចយល់ព្រមលើសំណើកោះប្រជុំរដ្ឋសភាវិសាមញ្ញនៅថ្ងៃទី៣១មករាដើម្បីពិនិត្យនិងអនុម័តសេចក្តីស្នើវិសាស្ត្រកម្មចំពោះ១២ថ្មីប្រកាសផ្សាយ៣ថ្មីៗនៃបទបញ្ជាផ្ទៃក្នុង អ្នកនាំពាក្យក្រសួងការងារបានឲ្យដឹងថាក្រោយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីTPP ដូចរលំនោះអ្នកវិនិយោគមួយចំនួនលើវិស័យកាត់ដេរនឹងវិលត្រឡប់មកវិនិយោគនៅប្រទេសកម្ពុជាវិញពីព្រោះការវិនិយោគនៅក្នុងប្រទេសសមាជិកTPP នឹងមិនចំណេញឡើយមេដឹកនាំសហជីពកម្ពុជាវិញបញ្ជាក់ថានេះគឺជាឱកាសល្អសម្រាប់កម្ពុជាក្រោយពេលគ្មានTPP យើងស្ដាប់សឿងភារៈ
លោកហេងសួរអ្នកនាំពាក្យក្រសួងការងារបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី26/6ខែមករាថាកន្លងមកអ្នកវិនិយោគមួយចំនួនបានងាកទៅវិនិយោគនៅវៀតណាមឬប្រទេសណាមួយដែលជាសមាជិកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីTPP ក្នុងគោលបំណងទទួលបានពន្ធនាំចូលទៅសហរដ្ឋអាមេរិកតូនប៉ុន្តែក្រោយពីកិច្ចព្រមព្រៀងនេះរលំអ្នកវិនិយោគទាំងនោះអាចនឹងត្រឡប់មកកម្ពុជាវិញលោកហេងសួរពន្យល់បន្ថែមថានៅពេលដែលអ្នកវិនិ
ដែលមានការប្រឹងប្រែងដើម្បីដាក់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនោះឡើងមានអ្នកថាការនាំសម្លៀកបំពាក់ចេញពីវៀតណាមទៅអាមេរិកគឺត្រូវយកពន្ធដោយកម្ពុជាដែរដូច្នេះអ្នកវិនិយោគអាចនឹងពិចារណាក្នុងការបន្ថយទុនខ្លះឬការវិនិយោគនៅវៀតណាមហើយអាចរក្សាទុនវិនិយោគនៅកម្ពុជាវិញលោកបញ្ជាក់ថានេះគ្រាន់តែជាការរំពឹងទុកមួយរបស់កម្ពុជាតែប៉ុណ្ណោះ លោកប៉ាស៊ីណាប្រធានសហភាពចលនាកម្មករកម្ពុជាវិញបានបង្ហាញការយល់ឃើញចំពោះការលុបចោលកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីTPP នោះថានឹងធ្វើឲ្យប្រទេសកម្ពុជាទទួលបានផលប្រយោជន៍ច្រើនពីពាណិជ្ជកម្មរវាងប្រទេសអាមេរិកលោកបន្ថែមទៀតថានេះគឺជាឱកាសល្អសម្រាប់កម្ពុជាព្រោះអ្នកដែលបំរុងនឹងចេញពីកម្ពុជានឹងបន្តការវិនិយោគនៅកម្ពុជាដដែលហើយអ្នកដែលមិនទាន់មកវិនិយោគនៅកម្ពុជាគេនឹងមកវិនិយោគកិច្ចព្រមព្រៀងពាណិជ
ដែលមានទំនាក់ទំនងជាមួយនឹងប្រទេសចិនកិច្ចព្រមព្រៀងនេះរួមមានប្រទេសចំនួន11អាស៊ីប៉ាស៊ីហ្វិកឲ្យរងមាំដើម្បីប្រឈមមុខជាមួយនឹងប្រទេសចិនកិច្ចព្រមព្រៀងនេះរួមមានប្រទេសចំនួន11ជាសមាជិកដែលមានដូចជាអូស្ត្រាលីញូហ្សេឡង់ជប៉ុនកាណាដាប្រ៊ុយណេឈីលីម៉ាឡេស៊ីមិចស៊ីកូប៉េរូសិង្ហបុរីនិងវៀតណាមសូមបញ្ជាក់ថាកិច្ចព្រមព្រៀងនេះក្រោយពីលោកចូលកាន់តំណែងបានតែ 3 ថ្ងៃប៉ុណ្ណោះ កាលពីរសៀលថ្ងៃព្រហស្បតិ៍មិញលោកមេធាវីគីតិកតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអញ្ជើញចូលផ្ដល់ចម្លើយជូនតុលាការស្ដីពីបណ្ដឹងលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិពីបាត់បរិហាកេរ្តិ៍ជាសាធារណៈលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់លោកជូនថាបណ្ដឹងនេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានថ្លែងនៅក្នុងប្រទេសបារាំងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រើប្រាស់ទឹកប្រ
ដែលត្រូវធ្វើដំណើរចូលក្រុងភ្នំពេញតាមផ្លូវជាតិលេខ 1 ឆ្លងកាត់រោងចក្រថៃហ្គើឆ្ពោះទៅកាន់ស្ពានសំរោងតាខ្មៅវិញចំណែកអ្នកធ្វើដំណើរចេញពីភ្នំពេញទៅផ្លូវជាតិលេខ 1 ត្រូវធ្វើដំណើរតាមផ្លូវជាតិលេខ 2 កាត់សង្កាត់ចក្រងរ៉េឆ្ពោះទៅស្ពានសំរោងតាខ្មៅរួចធ្វើដំណើរតាមផ្លូវក្រវ៉ាត់ក្រុងទី 2 ពីផ្លូវជាតិលេខ 1ឆ្លងកាត់រោងចក្រថៃហ្គើឆ្ពោះទៅកាន់ស្ពានសំរោងតាខ្ម
ដែលស្លាប់នឹងជនរងគ្រោះម្នាក់ដែលនៅរស់រានមានជីវិតក្រោយប្រតិបត្តិការរបស់សម្អាតបណ្ដាញជួយដូរគ្រឿងញៀននៅហ្វីលីពីនបាននាំគ្នាដាក់ពាក្យប្តឹងរដ្ឋាភិបាលទៅកាន់តុលាការកំពូលក្រុងម៉ានីលពួកគេទាមទារឲ្យអាជ្ញាធរនគរបាលហ្វីលីពីនត្រូវតែបង្ហាញភស្តុតាងនិងឯកសារនានាដែលបញ្ជាក់ថាពួកគេពិតជាជាប់ពាក់ព័ន្ធទៅនឹងការជួយដូរគ្រឿងញៀនសម្រាប់ជនរងគ្រោះប្រតិបត្តិការរបស់នគរបាលគឺជាការសម្លាប់មនុស្ស
ជនរងគ្រោះនៃប្រតិបត្តិការបង្ក្រាបការជួញដូរគ្រឿងញៀនរបស់លោកប្រធានាធិបតីហ្វីលីពីនត្រូវបានគេប្តឹងចោទនៅចំពោះមុខតុលាការក្រុមគ្រួសារនៃអ្នកស្លាប់4នាក់ព្រមទាំងបុរសម្នាក់ដែលបានរួចរស់ជីវិតបានដាក់ពាក្យប្តឹងទៅតុលាការកំពូលហ្វីលីពីននៅថ្ងៃព្រហស្បតិ៍ទី26មករាពួកគេសុទ្ធតែជាជនរងគ្រោះនៃប្រតិបត្តិការបង្ក្រាបការជួញដូរគ្រឿងញៀនរបស់នគរបាលហ្វីលីពីនកាលពីខែសីហាកន្លងទៅ
ជនរងគ្រោះទាំងនេះបានទាមទារថាអាជ្ញាធរនគរបាលត្រូវតែបង្ហាញភស្តុតាងគ្រប់រូបភាពទាំងអស់ដែលបញ្ជាក់ថាអ្នកដែលត្រូវបាននគរបាលបាញ់សម្លាប់ពិតជាមានជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនពិតមែនមិនត្រឹមតែប៉ុណ្ណោះពួកគេបានទាមទារឲ្យនគរបាលធ្វើការផ្សព្វផ្សាយជាសាធារណៈនៅរូបភាពវីដេអូកាមេរ៉ាសុវត្ថិភាពដែលបង្ហាញពីដំណើរការប្រព្រឹត្តទៅនៃបេសកកម្មជួញដូរគ្រឿងញៀនមិនមែនដោយសារនគរបាលទេតួយ
ដែលបានបង្ហាញពីការបដិសេធមិនដឹងពីបទប្រមាថមើលងាយកងទ័ពជាតិភូមាតាមរយៈការសម្ដែងល្ខោនដែលពួកគេបានចូលរួមនៅភៀកខាងត្បូងប្រទេសយុវនិស្សិតទាំង 9អាចត្រូវប្រឈមទៅនឹងទោសជាប់ពន្ធនាគារមន្ត្រីការពារសិទ្ធិមនុស្សបានសម្ដែងការព្រួយបារម្ភពីចរន្តកាន់តែតឹងតែងស្ដីពីការរំលោភសិទ្ធិសេរីភាពនៃការបញ្ចេញមតិនៅភូមាបើទោះបីជាក្រោយកាលាំងកាន់កាប់របស់គណៈបព្វជិតធិបតីរបស់លោកស្រីអុងសានស៊ូជីក៏ដោយ ប្រមុខការបរទេសបារាំងនិងអាល្លឺម៉ង់នៅជួបថ្ងៃព្រហស្បតិ៍មិញបានរួមគ្នាអំពាវនាវឲ្យប្រជាជនអឺរ៉ុបរឹងមាំកុំឲ្យចុះចាញ់ធ្លាក់នៅក្នុងសំណាញ់របស់ក្រុមជាតិនិយមនៅក្នុងពិធីបើកសម្ពោធរាត្រីគំនិតនៅក្រសួងការបរទេសបារាំងរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់បានព្រមានផងដែរប្រជាជនអឺរ៉ុបនឹងខ្លាយជាធូលីប្រសិនបើគេបោះចោលមហិច្ឆតារបស់អឺរ៉ុបជាបុផាជួងព័ត៌មានពុស្ដា ជាតិនិយមជ្រុលហើយនឹងការបាត់ខ្លួនមកគិតតែអាត្មាឯងកំពុងតែមាននានាការកើនឡើងខ្លាំងនៅក្នុងពិភពលោកបច្ចុប្បន្នដែលកំពុងតែជួបវិបត្តិជនភៀសខ្លួនហើយនឹងសង្គ្រាមមហោឈាមនៅតំបន់ដើមបូព៌ានៅក្នុងពិធីបើកសម្ពោធមហោសពគំនិតនៅយុគថ្ងៃព្រហស្បតិ៍មិញនៅក្នុងទីក្រុងប៉ារីសប្រមុខការបរទេសបារាំងហើយនឹងអាល្លឺម៉ង់បានបញ្ជាក់ម្ដងហើយម្ដងទៀតពីគ្រោះថ្នាក់នៃការកើនឡើងនៃចលនាជាតិនិយមជ្រុលនេះតាមប្រមន្
lăng. Ông Lê bạn mặt nọt đã trên phía xã phía bà rớt, nơi khốn nông phê đại khổng chí nì dùm hay nâng nhẹ nì dụng bài bởi chí nì dùm, công phung tại làng cốt, nâng ai chí nhạc nọt cho động nông bà tết đôi chí nơi ám với chị đàm. Xin rập rộng mình tới cả bộ thầy ảnh mong, anh ác cốt bỏ ở rộp cư trời phân phá ách đang sông tới lưu lợi tập hợp mặt nọt nơi khốn nông bà tết bà răng. Nationalisten waren nie gute Nachbarn, eher im Gegenteil. Es hat, wenn Nationalisten regierten, es hat zu Konflikten häufig genug zu Krieg und zu Kriegen mit vielen Opfern geführt. តាមប្រមុខកាបរទេសអាល្លឺម៉ង់ក្រុមជាតិនិយមមិនអាចរស់នៅជិតខាងគ្នាបានទេនៅពេលដែលក្រុមជាតិនិយមចូលកាន់អំណាចនោះពួកគេនឹងបង្កឲ្យមានជម្លោះដែលនឹងផ្ទុះទៅជាសង្គ្រាមហើយមនុស្សជាអ្នករងគ្រោះនៅក្នុងកលៈទេសៈដែលពិភពលោកកំពុងតែជួបបញ្ហាច្រើនយ៉ាងដូចជាសង្គ្រាមការកើនឡើងនៃគម្រិតអាត្មានិយមហើយនឹងការគំរាមកំហែងរបស់ក្រុមភេរវនិយមនោះរដ្ឋមន្ត្រីកាបរទេសបារាំងវិញបានបញ្ជាក់ថាការរួបរួមគ្នាហើយន
ដែលបានរៀបចំធ្វើនៅយុគឆ្នាំ 50 នៅក្នុងទីក្រុងចំនួន 50 របស់ប្រទេសជាង 40 នៅក្នុងពិភពលោក
នេះគឺជាលើកទី២ហើយដែលបារាំងក្រោមគំនិតពុបដាំរបស់វិទ្យាស្ថានបារាំងបានរៀបចំព្រឹត្តិការណ៍គំនិតឬក៏មហោស្រពគំនិតនេះនៅឆ្នាំនេះរៀបចំព្រឹត្តិការណ៍សង្គមថារៀបចំគំនិតដែលចូលរួមដោយអ្នកនយោបាយអ្នកបញ្ញវន្តអ្នកប្រវត្តិសាស្ត្រអ្នកចិត្តសាស្ត្រហើយនិងអ្នកនិពន្ធមកពីគ្រប់ជាតិសាសន៍នោះនឹងអាចប្រមូលបាននៅគំនិតរាប់រយដើម្បីរៀបចំពិភពលោកឡើងវិញ យើងងាកមកនិយាយពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅថ្ងៃពុធបានចុះហត្ថលេខាលើក្រឹតមួយស្ដីពីការសាងសង់ជញ្ជាំងនៅតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសមិចស៊ីកតាមលោកដូណាល់ត្រាំជញ្ជាំងនៅព្រំដែនអាមេរិកនិងមិចស៊ីកនឹងជួយទប់ស្កាត់លំហូរជនអន្តោប្រវេសន៍ខុសច្បាប់មកពីប្រទេសជិតខាងភាគខាងត្បូងរបស់អាមេរិកប្រធានាធិបតីមិចស៊ីកវិញភ្លាមៗបានប្រកាសថាមិចស៊ីកនឹងមិនអោយលុយសូម្បីតែមួយសេនសម្រ
ផែនការថ្មីមួយទៀតរបស់លោកដូណាល់ត្រាំដែលជាប្រធានាធិបតីថ្មីរបស់អាមេរិកគឺកាត់បន្ថយឬក៏អាចលុបចោលទាំងស្រុងនៅប្រាក់វិភាគទានដែលអាមេរិកផ្ដល់ទៅឲ្យអង្គការសហប្រជាជាតិក៏ដូចជាអង្គការមនុស្សធម៌អន្តរជាតិនានាដែលធ្វើការដោយមិនគោរពផលប្រយោជន៍របស់អាមេរិករដ្ឋាភិបាលរបស់លោកដូណាល់ត្រាំកំពុងរៀបចំក្រិតច្បាប់ថ្មីពីរដើម្បីចាត់ចែងកិច្ចការនេះសូមស្ដាប់មុំពីសេ កាសែតញូវយ៉កថានស៍បានចុះផ្សាយថាគម្រោងក្រឹត្យច្បាប់ទី1នឹងត្រូវបង្កើតក្រុមការងារពិសេសមួយដើម្បីធ្វើការវិភាគវិយតម្លៃថាតើអង្គការឬក៏ភ្នាក់ងារចំណោយអង្គការសហប្រជាជាតិណាខ្លះដែលនឹងត្រូវកាត់បន្ថយចំនួនថវិការឬក៏ផ្ដាច់លែងផ្ដល់ឲ្យទាំងស្រុងយោងតាមឯកសារផ្លូវការរដ្ឋាភិបាលលោកត្រាំបានជំរុញឲ្យអាណាគតក្រុមការងារវិយតម្លៃនេះពិនិត្យឲ្យមែនទែនជាពិសេសដូចជាអង្គការដែលធ្វើសកម្មភាពការងាររក្សាសន្តិភា
រីករណបាសង្គ្រោះជាតិកាលពីថ្ងៃទី15ខែមករាឆ្នាំ2017តាមរយៈអរដ្ឋសភាបានផ្ញើលិខិតបីច្បាប់ផ្សេងគ្នាជូនរដ្ឋមន្ត្រីបីក្រសួងរួមមានក្រសួងមហាផ្ទៃក្រសួងយុទ្ធភ័ណ្ឌនិងក្រសួងកិច្ចការនារីដើម្បីស្វែងរកយុទ្ធធម៌ជូនស្ត្រីរកស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធាដែលបានបាត់បង់ជីវិតកាលពីថ្ងៃទី1ខែមករាឆ្នាំ2017អ្នកនាំពាក្យក្រសួងយុទ្ធធម៌បានឆ្លើយតបថាការសុំរបស់ ប្រជាឆាំងគឺដើម្បីផលប្រយោជន៍នយោបាយរបស់បកតែបើទោះបីជាគ្មានលិខិតប្រជាឆាំងក៏សមត្ថកិច្ចបានធ្វើការងារស៊ើបអង្កេតករណីនេះរួចហើយនាយកប្រតិបត្តិអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាលោកស្រីរស់សុភាពយល់ថាការជិះឆ្អល់របស់ប្រជាឆាំងឬបកកាន់អំណាចនឹងពលរដ្ឋទូទៅលើករណីស្ត្រីរងគ្រោះនេះនឹងជួយឲ្យជនរងគ្រោះរងយុត្តិធម៌បានពេញលេញតែនេះសូមស្ដាប់សេចក្ដីរាយការណ៍របស់ស្រីសុភ័ក្រ
ជាតិមួយខែនៃមរណភាពរបស់ស្ត្រីរោគស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធាវ័យ33ឆ្នាំក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានចេញមុខសរសេរលិខិតបីច្បាប់ផ្ញើជូនក្រសួងមហាផ្ទៃក្រសួងយុតិធធម៌និងក្រសួងកិច្ចការនារីតាមរយៈរដ្ឋសភាដើម្បីសុំអន្តរាគមន៍រោគយុតិធធម៌ឲ្យស្ត្រីរងគ្រោះ ដំណាងរាជគណៈបកសង្គ្រោះជាតិលោកស្រីមូសុខហួរបញ្ជាក់ថាការលុកដៃស្វែងរកយុត្តិធម៌ក្នុងករណីអំពើហិង្សានេះគឺបន្ទាប់ពីរងចាំមើលចំណាត់ការរបស់សមត្ថកិច្ចហាក់ស្ងាត់គ្មានដំណឹងឆឹងនិងហេតុការណ៍ប្រើអំពើហិង្សាចំពោះស្ត្រីតាមរយៈសន្តិសុខកើតមានជាញឹកញាប់ ទីមួយយើងត្រូវសូមអោយក្រសួងមហាផ្ទៃសូមអោយមានការបង្កើតគណៈកម្មការមួយអភិជនដើម្បីធ្វើការសិក្ខាសិក្ខាពីព្រោះយើងឃើញថាអ្នកដែលពាក់ព័ន្ធនៅក្នុងរឿងហ្នឹងគឺកងសន្តិសុខគឺកងសន្តិសុខនៅក្នុងអវ៉ាក់ក្នុងអាកាសខណ្ឌនៅក្នុងបច្ចុប្បន្នបានមកស្ទេគឺជាយន្តការនៃការសិក្ខាពីព្រោះតែមានសមាជិកជំរុញ ជួយជំរុញឲ្យមានការសិក្ខាពីមួយហើយជាមួយគ្នានេះក្រសួងកាណារីសូមឲ្យក្រសួងកាណារីជួយជំរុញឲ្យមានការសិក្ខាពីមួយហើយជាមួយគ្នានេះក្រសួងកាណារីសូមឲ្យធ្វើទៅដល់ក្រសួងមហាផ្ទៃនៅជួរនីតិនៃកងសម្ដែងជាមួយប្រើនៅក្នុងការរៀបចំឲ្យមានសណ្ដាប់ធ្នាប់សង្គមក្នុងលិខិតផ្ញើជូនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតំណាងរាស្ត្របកសង្គ្រោះជាតិបានចោទក្រុមសន្តិសុខខណ្ឌដូនពេញថាជារឿយៗតែប្រើអំពើហិង្សាមកលើពលរ
ียแต่ตามคันตามอะไรนั่นคือก็จะช่วยสมรู้ในเรื่องการเงินสั่นสับสับนอนเพื่อแต่สมรู้ในเรื่องการเงินมันจะเมื่อหรือเปล่าสมาร์ทเกนก็บาร์ดูก็เรียกว่าทันทีเพื่อแม่จีนงกูได้จดทะเบียนการเทอร์บาร์ชีพรอดนามวยทีเรื่องปีบ้านนั่นตัวจะเปลี่ยนท่าเทอร์การบังกราบเทอร์บาร์เทอร์เลือกชีพรอดเป็นเทอร์การเจ้าประกันจะรวมใช่การในได้ดำเนินเรื่องคณะปะสังคุชิตเลือกยกหมกดกำลังหลังวันนี้คือการจอดประกันทาสัมผัสกับคันลนปิงอมลองเปย์จบบังกราบนังจับโปรโมสตรีโรคซีเพลเพจมูจำนวนเมียนเจตนาตกเอาจนโรครัวชมูปันสกุลเทียลงตึกสลับการประยบทางไงตีมวยแค่แมกราชนำปีบอลออกรำปีดำเนินเรื่องคณะปะสังคุชิตลูกใส่มูสกุลมาเจตทากรมสัมผัสกับคันลนปิงบ้านเชียร์เยี่ยมดังจับครัวสตรีชมูปันสกุลเทียระหดดอลเลือดตุกติดจ่อตรังจำนวนส่วนคางกร้อยกรมประชาอภิวัตกัมพูชีมาดมวัดพนมแต่เป็นเนียงระเอจึงด้วยเบากบาทและโจครองตึกตุนเล่หอยสไลส่งจำนวนกรมสันติศักดิ์มันบานปอดมาช่วยใบหน้ามุ้ยนำใบช่วยสังกรุจนรงกรุหลายแทนแตงเรียเรียงมันเอาปูรอดช่วยสังกรุเนียงแทนเตียดเช่นการสักแต่ออนไลน์แต่ในเช่นจินรงครูนั้นมันแม้แต่มันไม่ให้นะในนิ่มมันกลมแต่คลีรอดกับพักกับสตรีแต่โรคที่เกิดในในยุคนี้มันแม้แต่ในสุขภาพมือที่นะแต่เป็นแชมป์อัคนีกับพักกับเป็นแบบว่าน้ำหนังน้ำที่มุ้ยไอ้ที่ที่ยังซื้อแก้วน้ำหอมนั้นในแม่แต่มีจักรู้ก้นยี่อ้อยจ้าได้เลยที่สไลที่สไลจะบอกว่าแต่หม้อนึงจ้ะนายกปฏิบัติองค์การเยนเดอร์หนึ่งอภิวัตน์นำไปกัมพูชีเกตซีเนสไซรุสเพียบยุคืนทาการบังกราบระบบสันติสกัดลุนปิงจมพูสตรีโรคซีเพลเพสเมียนการืออังหอยกาปะเปอร์ระบบรถไฟบ้าโดยการตัวจึงจำกรมกรุซาจุนรงกรุกรอนไตเชียดำนอกสายบนดอกอาซันปนอตามขยมดังนั้นคือสเปรย์ตามเอาเลยกวาดกวาดไปสภาพจากพิมพ์เลยสเปรย์สเปรย์แต่สุดท้ายพิมพ์นั้นกวาดเงินเลยยันกวาดตามเอาเลยไปแต่ตามเอานั้นแต่เพื่อเอาตอนสอบคำนั้นดังกวาดอันนี้คือหายคาจะอ่านวัดฉบับนั้นมันมาคลีจากอะไรนั้นกวาดขับมานั้นตัวของการช่วยสิ่งจำโกนหนังบองโอ่งแต่บอกกวาดอันนั้นเกี่ยวกับตาหุ้ยมันก็ทำเวียอาจทำอ๋อเฮ้ยก็ตั้งแต่เนี่ยแต่ตัวประเด็นเลยนั้นตัวประเด็นตุ๊กตามฉบับมามันโดยเฉพาะเป๊ะอังกฤษตานั่งนึกแต่บรรทออกาศเลยอยู่บรรทออกาศเปลี่ยนแต่ตัวเอาไอ้กรมจะไปนั่งตามมือเคลื่อนทางเที่ยงกาเราบังเรียเราทำอีกแล้วมันตอนมือหน่วยหาท่าเอาไอ้เที่ยงเที่ยงกามุ่งแต่อาเชื่อตกจากตามที่อังเลียนเนี่ยขณะที่เที่ยงกาที่อยู่ตะไคร้
យ៉ាងហោចណាស់លិខិតស្វែងរកយុតិធធម៌ជូននារីប៉ែនសុភ័ក្ររបស់គណៈបក្សសង្គ្រោះជាតិបានធ្លាក់ដល់ដៃក្រសួងពីរហើយក្រសួងកិច្ចការនារីបញ្ជាក់ថាទើបតែទទួលបានលិខិតស្នើអន្តរាគមន៍ពីបក្សសង្គ្រោះជាតិនៅព្រឹកថ្ងៃទី 26មករាទើបមិនទាន់មានចំណាត់ការយ៉ាងណាឆ្លើយតបនឹងករណីនេះលោកតែសុផាមន្ត្រីការិយាល័យផ្នែកច្បាប់នៃក្រសួងកិច្ចការនារី ទើបតែទទួលបានប្រសិទ្ធិខាងក្រុមការងារកំពុងតែប្រជុំដើម្បីធ្វើការដោះស្រាយអញ្ចឹងតែតោងទៅនឹងចំណាត់ការយ៉ាងមិនក៏ប្រកាសអាចថាជំនាញទៅខាងរោងបានដែរចំណាយក្រសួងយុតិធធម៌ដែលបានទទួលលិខិតតាំងពីថ្ងៃទី 25មករាឆ្លើយតបតាមរយៈអ្នកនាំពាក្យលោកចិនម៉ាលីន ការណែនាំខ្ញុំសូមបញ្ជាក់ពីចំណុចទី1ការស្នើសុំរបស់តំណាងរាជគណៈបកប្រឆាំងគឺថាវាជាសិទ្ធិសេរីភាពរបស់គាត់ដើម្បីជាផលប្រយោជន៍នយោបាយឬក៏គណៈបកប្រឆាំងតំណាងរាជគណៈបកសង្គ្រោះជាតិលោកស្រីមួសុខហួរប្រតិកម្មតប ជាទឹកកបមនុស្សម្នាក់យើងយកតែរឿងដដែលដដែលដោយសាររឿងបញ្ញាបាយទឹកហើយពួកយើងខ្ញុំនៅក្នុងគណៈបកមានអាសនៈនៅក្នុងសភាតែយើងជាអ្នកតំណាងរាជត្រូវចេញមកពីគណៈបកណាហើយឥឡូវយើងសួរមើលតើច្បាប់ទៅបានចែងទីថាមានតែគណៈបកនេះដែលត្រូវកើគណៈបកនោះប្រមការឬហើយជាឈប់យកលេះរឿងគណៈបកនយោបាយទៅសូមអនុសិទ្ធិប្រទូសូមយក យើងទៅអគ្នាកសាងនីតិរដ្ឋហើយយើងខ្ញុំធ្វើនេះគឺក្នុងទួនាទីជាអ្នកតំណាងជាតិយន្តការដែលយើងប្រើគឺសភានេះគឺជាយន្តការមួយអគ្គិសនិយមពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនបន្ថែម ទោះបីជាមិនមានការស្នើសុំឬក៏លិខិតអីក៏អាជ្ញាធរមានសមត្ថកិច្ចកំពុងធ្វើការងារនឹងរួចសាច់ទៅហើយបាទន័យថាទោះបីមិនមានលិខិតរបស់គាត់នឹងក៏អាជ្ញាធរមានសមត្ថកិច្ចនឹងគេបានធ្វើការងារសិទ្ធិកិច្ចនឹងប៉ុន្តែគ្រាន់តែលទ្ធផលវាមិនទាន់បានចេញមកពីព្រោះថាសមត្ថកិច្ចគេកំពុងធ្វើការសិទ្ធិកិច្ចថាហេតុការណ៍ទៅប្រកបវាយ៉ាងម៉េចហើយវាមានធៀបសំគ្រប់គ្រាន់ក្នុងការបង្ការទៅជាបទល្មើសដែរឬអត់ហើយប្រសិន
ខាងនេះទៅអង្គភាពស្ថាប័នតពាន់ក្នុងនឹងមានខាងជាជួនទៅខាងតំណាងអាយកាដែលធ្វើការងារខាងព្រំតាន់នឹងដើម្បីគាត់ត្រួតពិនិត្យមើលបន្តខ្ញុំអបអរសាទរចឹងខ្ញុំចាំចម្លើយពីក្រសួងទេពតពីប្រធានអមសាលាដំបងចំពេញបើសិនជាមានមែនខ្ញុំអបអរសាទរប៉ុន្តែបើសិនជាមានការធ្វើនេះវាច្បាស់ជាមាន ឯកសារនេះកាន់តែអីដែលត្រូវតែយើងនិយាយទៅតែបណ្ដាលថាទៅសួរចំនឹងថាគាត់សួរអីខ្លះឯងប៉ុន្តែតើមានសំណុំរឿងទេគឺមានសំណុំរឿងសំណុំរឿងនៅលេខប៉ុន្មានចុះថ្ងៃទីប៉ុន្មានបញ្ជូនមកទទួលទិដ្ឋភាពដើម្បីទទួលទិដ្ឋភាពឆ្លើយមកអ្នកតំណាងរៀងវិញទៅនាយកប្រតិបត្តិអង្គការយេនឌ័រនិងអភិវឌ្ឍដើម្បីកម្ពុជាអ្នកស្រីរស់សុភាពបញ្ជាក់ថាបណ្ដុំអង្គការសង្គមស៊ីវិលមួយចំនួនរួមទាំងក្រុមស្ត្រីរកស
ำนอสไลปัญหานี้แต่มันตอนตัวตัวบานการชลอยตอบในลอยตีการปฏิบัติดำเนินการในตามสกุลเทียนนั้นฮะมันโดยจีเรียนลือท่าดำเนินการจะได้นั่งยังไม่เต็มเยอะโดยจีเซียนใต้กรอนประชาขนงเลี้ยมคณะปะนโยบายแต่กว่ายกจะตกหนักเลยกลุ่นโยบายบัญชีเด็กเจนเดอร์ออกรถถังบ้านค่ะยกจะตกหนักจนเราสวัสดิ์ที่ประมงสเปรย์เรียนการชี้จะเอาแบบนี้ยังกระทามันขอกเต็มเมื่อกันที่เดินกระทาคณะปะสังกูจีเซียนจนในนโยบายคณะปะแรงการอำนาจได้เรียนรถถังบ้านสระนั้นกูแต่เพื่อไอ้แบบชราไปแต่ไปเอาเมื่อเคยในสถานอุปโภคส่วนที่เราปรับปรับมาหนังใจประชีพรัฐโลกอาจนั่งเมื่อเคยทำปีวิธีการนั่งจับหนักการเราปรับปรับอีกบางเคยเนี่ยน้องเปี๊ยกกระซูงยุติทอลูกจินมาลินมาเจาะทาระยะปีในการเสริมอังเกตอาศัยเตลส์ฮับบันอายกาได้นั่งกำหนดบัตรละเมื่อตามในแต่วิธีฉบับขีมุนเติบอายพิจารณาปีดำเนินการบันดังอัญญาชีบันต่อตีในแต่วิธีฉบับทางอายกาบัตรสัญญากรกำหนดเมื่อเติบตามอังเกตพอแปงสะใสเวียประกาศมีชีบอลละเมอแมนมีทิพย์สองกุ๊กกล้องกับนับชีบอลละเมอแต่ใจในขนมกรอมปรุงตอนประยุกต์ยังก้อนนึงจับดำเนินการเตะที่บันไทยมีการเรียบจำบันทังอันยาไอประตอเตี้ยสมุดเปียดนะสมทัยประชันประกอบเราต้องยอมมีบอลละเมอปานิธาเดียวตาเอาไปยอมมีจะแปะฟอนต์ของการในบรรดาอะไรสลับนึงโดยเจอการสับเกี่ยวปากประคายการรถเกิดบรรดาอะไรก็สลับอย่างไม่เว้นมันมีทิพย์สองกุ๊กกล้องของการกับนับท่าตัวชีบอลละเมอนั่นก็คือมันช่วยจับนักการเตะที่ได้นั่นเป็นเรื่องจะปียังไงดำเนินรีขณะปะสกุชีตลูกใส่มูสกหัวบรรจัตหาดำนางรีปะประช้างนั่นก็หาดำนางกระสุ่งแปะปวนหมกชอยบ่มพลื้อประสันบาเหมือนตอนมีนจำนัดกาเพลย์ฉบับขนองการในปราอำเภอหังซาโดยเขาฉบับเลือดสตรีจีจุนรองกลัว
mẹn thì lượng chi mùi kì sẽ không sẵn sắp lạc mà nãy bởi ổng bươi hàng xa rồi cũng biết cũng hay đó phải trình tại kia rồi sẽ chật hết mẹn nên chỉ lượng chi mùi kì còn là dưới mình phrom thật chua xóa nhưng kết thạc kì chỉ nè rồi sẽ chật hết lời cho tôi đó thả thả dương nâng ảnh nha mà rương hơi mà cảm thấy nâng và đáy tiếp tích rương môi cho nó tê dình như thằng ốc nia dương rùm cũng nhất đàm bây thơ mạch ôi mà riêng trong và quan trọng thì thua môi đây chân rừng khu xuống bây quạt mẹ miên quạt mẹ ra hồi đó quạt ai rồng tâm tốc mát ai dương chui thằng ốc nia nâng mong ca phụ ôi và tích chị dương chi và tiếng môi đây miên mẹ kỳ rốt ấyសត្រីដែលរងគ្រោះដល់ប៉ុណ្ណឹងហើយតើយើងខោទោសគ្នាទេតែគ្នារស់ពីភេទឬមួយក៏យើងចូលច្បាប់ចូលមកនិយាយអ្នកស្រីរស់សុភាពយល់ថាយុត្តិធម៌ក្នុងសង្គមកម្ពុជាសម្រាប់ស្ត្រីក្រីក្រគឺបានមកដោយសារតែការទាមទារប៉ុណ្ណោះការរងចាំយុត្តិធម៌របស់ស្ត្រីតាមសង្គមធានឹងថាដូចជាមិនមានអ្វីដែលជាសង្គមទេក្នុងករណីនេះធ្វើឲ្យប្រជាពលរដ្ឋយល់ឃើញថាយុត្តិធម៌ក្នុងសង្គម คือយើងត្រូវធ្វើការទៀងទាតាមបានអញ្ចឹងវាឆ្លោះបញ្ចាំងនៅសង្គមទាំងមូលថាជាសង្គមមួយដែលនៅតែមានការរើសអើងហើយប្រងើយកន្តើយនឹងគោលនយោបាយលុបបំផាត់អំពើហិង្សាលើស្ត្រីគឺនៅតែរើសអើងដដែលហើយនៅតែប្រងើយកន្តើយទៅលើស្ត្រីដែល មានភាពក្រីក្រដែលមានធនធានតិចហើយជាស្ត្រីដែលមិនអាចមានលទ្ធភាពនឹងស្វែងរកជាទីធ្លាប់បានអញ្ចឹងច្បាប់របស់កម្ពុជាមិនឆ្លុះបញ្ចាំងទៅលើឯកសារភាពស្មើគ្នាទៅលើការអនុវត្តច្បាប់ទេកម្មវិធីនេះសហការឧបត្ថម្ភដោយកែនប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100%មានប្រសិទ្ធភាពខ្ពស់ដោយសុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអសុទ្ធគីណាល់គីណាល់ឈឺភ្លៀមបាត់ផ្លែត គីណាល់ក្របសម្រាប់ជួយជោគជ័យពេលមករដូវឈឺក្បាលនិងក្តៅខ្លួនសាលារៀនអន្តរជាតិវិបអាមេរិកាំងAIS ជាសាលាចំណេះទូទៅខ្មែរដែលផ្តោតលើគុណភាពវិន័យនិងសេវាកម្មAIS លើកកម្ពស់សកម្មភាពមនុស្សធម៌ក្នុងសង្គម ជារៀងរាល់ឆ្នាំអាជ្ញាធរតែងតែធ្វើការណែនាំមិនឲ្យមានការដុតផើបង្កសម្លេងផ្ទុះដែលជាផ្នែកមួយនៃការរក្សាសន្តិសុខសណ្តាប់ធ្នាប់និងរបៀបរៀបរយសាធារណៈនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីចិននិងវៀតណាមម្ដងកបតាជាក់ស្ដែងសម្លេងផើនៅតែបន្លឺឡើងនៅក្នុងអំឡុងពេលពិធីសែនព្រេនចូលឆ្នាំថ្មីចូលមកដល់បញ្ហានេះវានឹងក្លាយទៅជាទម្លាប់ស្គាល់ចិត្តស្គាល់ថ្លើមគ្នារវាងសមាជិកនិងអ្នកប្រព្រឹត្ត
គឺជាថ្ងៃដ៏មង្គលសម្រាប់ជនជាតិចិនវៀតណាមហើយក៏ជាថ្ងៃដែលពលរដ្ឋខ្មែរសែសាឡាយចិននៅក្នុងប្រទេសកម្ពុជាទទួលបានផងដែរនៅមុខមាត់ថ្មីសំណាងថ្មីដែលបានជម្រះចោលនៅរឿងរ៉ាវអពមង្គល ពីឆ្នាំចាស់នឹងទទួលយកនៅអ្វីៗដែលល្អនៅក្នុងឆ្នាំថ្មីជាការកត់សម្គាល់ ជនជាតិចិននិងពលរដ្ឋខ្មែរសែសាឡាយចិននៅក្នុងប្រទេសកម្ពុជាកន្លងមកតែនាំគ្នាអុចផាវមានផាវតូចផាវធំនិងផាវខ្លះលាន់ឮដោយផ្ទុះអាវុធក៏មានដែរការអុចផាវបន្លឺសម្លេងខ្លាំងៗនៅអំឡុងពេលដែលមានការសែនព្រេនក្នុងឱកាសចូលឆ្នាំចិននេះតាមជំនឿគឺជាការបង្ហាញពីភាពតាក់ទាញ ប្រមូលចូលនៅលៀបសំណាងនិងបញ្ជាក់ថាចូលឆ្នាំបានមកដល់ហើយនៅប្រទេសកម្ពុជាការអុចផាវនៅអំឡុងពេលបុណ្យចូលឆ្នាំចិនត្រូវបានគេធ្វើឡើងជារៀងរាល់ឆ្នាំក៏ប៉ុន្តែក្រោយៗមកការប្រើប្រាស់ផាវត្រូវបានហាមឃាត់អញ្ញាធរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាបានចេញបំរាមមិនឲ្យដុតផាវលេងផាវជារៀងរាល់ឆ្នាំ សម្រាប់ទីក្រុងភ្នំពេញបណ្ដុំទៅដោយពលរដ្ឋខ្មែរសែសាឡាយចិនជាទីដែលមានការសែនព្រេនច្រើនបំផុតនៅកម្ពុជានោះអាជ្ញាធរក្រុងបានចេញសេចក្តីជូនដំណឹងជិតមួយសប្តាហ៍មុនបុណ្យចូលឆ្នាំចិនវៀតណាម
ដោយសារក្រុងបានហាមដាច់ខាតមិនអោយដុតផាវកំជ្រួចឬបង្កសម្លេងផ្ទុះគ្រប់ប្រភេទនិងមានវិធានការមឹងម៉ាត់កុំអោយមានការនាំផាវកំជ្រួចឬជាតិផ្ទុះគ្រប់ប្រភេទតាមច្រកចេញចូលនិងមានការត្រួតពិនិត្យដកហូតវត្ថុទាំងអស់ខាងលើដែលកំពុងលក់នៅក្នុងប្រទេសផងដែរ ទោះយ៉ាងនេះក្តីការដុតផាវដែលបង្កសម្លេងផ្ទុះរងក្តាំងនិងមានការរំខាននោះត្រូវគេសម្គាល់ឃើញថានៅតែមានដដែលគ្រាន់តែតិចនិងច្រើនប៉ុណ្ណោះបញ្ហានេះបានផ្ទុយទាំងស្រុងពីការណែនាំជាមុនរបស់អាជ្ញាធរមានសមត្ថកិច្ចដែលថាបញ្ហាសន្តិសុខទាមទារឲ្យលុបចោលនៅប្រពៃណីដុតផាវរបស់ពលរដ្ឋខ្មែរខ្សែស្រឡាយចិននៅពេលសែនព្រេន ถ้าให้ดับใบบานเชียนเนอร์แต่เมียนกาบอมตุ๊กสำเร็งพาวดอดได้ดอดได้ขณะได้เมียนกาหามควัดดอดได้ดอดได้เมียนประสิทธิภาพเชียงรอยฉน้ำปัญหาตรองถ้าเกตเตอร์เมียนกาจอดสู่ทาตาพาวเตอร์บานนอมโจลปีนาโปรตีกอมบิเชียมันเมียนผลัดพาวตีโดยเช่นสมัติกิจเตอร์เมียนกาตรวจปีนัดเชียบัตทอมเนอร์กานอมโจลพาวปีบอร์ตีเชียปิเซปีเวียดนาม ប្រសិនបើច្រកទ្វារព្រំដែនមិនអនុញ្ញាតឲ្យនាំផាវចូលនោះអ្នកសែនព្រេននៅក្នុងប្រទេសក៏មិនមានផាវសម្រាប់ដុតដំឡងដែរម្យ៉ាងទៀតចំណាត់ការរបស់អាជ្ញាធរកន្លងមកគឺមានភាពតឹងតែងតែនៅលើក្រដាស់ប៉ុណ្ណោះអ្នកមានឥទ្ធិពលក្នុងសង្គមនិងមានធនធាននៅតែអាចដុតផាវបន្លឺសម្លេងបាននៅពេលបនចូលឆ្នាំចិនដោយសមត្ថកិច្ចគ្រាន់តែណែនាំបន្តិចបន្តួចដល់អ្នកដែលបំពានបំរាម ចំណុចនេះមើលទៅហាក់ដូចជាតូចតាចវាជារឿងដែលមិនគួរមានទោសធ្ងន់ធ្ងរមែនពិតគឺត្រឹមសម្រួលគ្នាជាមួយសមត្ថកិច្ចនិងអ្នកល្មើសតែទង្វើនិងសកម្មភាពដែលបង្កឲ្យមានសម្លេងផ្ទុះឬឡើងខ្លាំងៗក៏អាចបង្កនៅផលអវិជ្ជមានមួយចំនួនដែរនោះគឺសម្លេងផ្ទុះរបស់ផាវដកខ្លាំងនិងសន្ធាប់អាចធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋមួយចំនួនដែលមានបញ្ហាបេះដូង មួយវិញទៀតសំឡេងផ្ទុះឬក៏ការបោះផៅដាក់គ្នាណាមួយក៏អាចរំខានដល់ការធ្វើចរាចរតាមដងផ្លូវដែរកន្លងមកធ្លាប់បានកើតឡើងរួចហើយគឺការដុតផៅបានបង្កឲ្យមានអគ្គិភ័យចំណុចដែលគួរពិចារណាដែរគឺតម្លៃរបស់ច្បាប់និងអាជ្ញាធរខ្មែរបានធ្លាក់ចុះនៅចំពោះមុខបន់ប្រពៃណីបរទេសប្រសិនបើការហាមប្រាមដូចជាករណីហាមដុតផៅពេលចូលឆ្នាំចិននេះនៅតែមិនត្រូវបានគោរពដដែលជាដដែល ដូច្នេះដើម្បីបង្ហាញពីភាពស្ងប់ស្ងាត់និងសន្តិភាពប្រកបដោយអធិបតេយ្យពីពេញផ្ទៃប្រទេសអាជ្ញាធរខ្មែរគួរតែមានភាពមឹងម៉ាត់មែនទែនចំពោះអ្នកល្មើសបំរាមគឺជាការបង្ហាញពីតម្លៃច្បាប់របស់ប្រទេសមួយការក្រាន់តែជួនដំណឹងចោលមិនមានចំណាត់ការដាក់ទោសជាក់លាក់នៅពេលដែលមានការប្រព្រឹត្តផ្ទុយពីការណែនាំ ចេសនាព្រឹត្តិការពិភពលោកនៅថ្ងៃទី28មករានេះលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសាហ្គៃឡារ៉ូវទទួលជួបនៅមូស្គូទៅតាមសេចក្តីអញ្ជើញរបស់គាត់ផ្ទាល់គឺបណ្ដាដំណាងភាគីប្រឆាំងស៊ីរីប្រដាប់អាវុធដែលប្រមាណថ្ងៃមុនបានចូលរួមទៅហើយនៅក្នុងកិច្ចចរចានៅឯរដ្ឋធានីកាហ្សាស្ថានដើម្បីពង្រឹងរបបច្បាប់នៅស៊ីរីតាមទូរទស្សន៍រុស្ស៊ីនៅក្នុងក្រុមឧទានផ្លៃៗដែលប្រយុទ្ធទល់នឹងកងទ័ពរដ
ជំហរអភិក្រិតចំពោះរូបលោកអាសាប៉ុន្តែរមែងប៉ះទង្គិចទៅនឹងការរៀបរៀងពីខាងរដ្ឋាភិបាលសេរីនិងអ៊ីរ៉ង់មុនដល់ថ្ងៃជំនួបថ្ងៃនេះភិក្ខុរុស៊ីបានប្រកល់ជូនភិក្ខុប្រឆាំងសេរីគឺពង្រឹងរដ្ឋធម្មនុញ្ញថ្មីសម្រាប់ប្រទេសសេរីសូមស្ដាប់ការអធិប្បាយរបស់កែឆាយារីកាពីមូស្គូ ថ្ងៃ21មករាក្រោយពីចប់ទៅកិច្ចចរចារវាងភាគីប៉ាឌីប៉ាស៊ីរីនៅក្រុងអាស្តាណារដ្ឋធានីកាហ្សាក់ស្ថានប្រមុខគណៈប្រតិភូរុស្ស៊ីដែលជាប្រេសិតវិសាមញ្ញរបស់ប្រធានាធិបតីរុស្ស៊ីខាងបញ្ហាស៊ីរីលោកអាឡិចសាន់ដឺឡាវ្រិនជេសបានប្រកាសជូនមេដឹកនាំគណៈប្រតិភូភាគីប្រឆាំងស៊ីរីដែលប្រយុទ្ធដោយអាវុធនៅដៃទល់នឹងកងទ័ពរដ្ឋាភិបាលស៊ីរីផ្ទាល់គឺពង្រឹងរដ្ឋធម្មនុញ្ញថ្មីស
ដោយគុណគិតអំពីអ្វីៗដែលរុស្ស៊ីបានឮនឹងទៅជាខ្លួន
ក្រោយទាំងពីខាងក្រុងដាម៉ាស់ទាំងពីខាងភាគីប្រឆាំងស៊ីរីទាំងពីខាងបណ្ដាប្រទេសនៅតំបន់ក្នុងបទអន្តរាគមន៍នោះលោកប្រមុខការទូតរុស្ស៊ីមិនលម្អិតអំពីខ្លឹមសារច្បាប់គោលថ្មីនោះទេប៉ុន្តែទីភ្នាក់ងារព័ត៌មានរុស្ស៊ីរុស្ស៊ានប៊ីសនេសកុងស៊ុលទីងថ្ងៃ 25ធ្នាក់កម្មដែលមានអ្នកនាំពាក្យផ្លូវការនៃក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាហ្សាការូវ៉ាក្នុងសភាទៅទីភ្នាក់ងារព័ត៌មាននោះក៏សម្គាល់ជាអាចម៉ូស្គូមិនបង្ខំឲ្យនរណាទទួលយកគំនិតខ្លួនឡើយម៉ូស្គូសូមនិយាយសារឡើងវិញជាថ្មីថាអនាគតស្ថាបនកម្មស៊ីរីស្ថិតនៅក្នុងដៃសមីភាគីស៊ីរីផ្ទាល់កម្រិតអំណាចប្រធានាធិបតីតែមួយអាណត្តិក្នុងគម្រោងរដ្ឋធម្មនុញ្ញថ្មីមានសំណើឲ្យលុបពាក្យថាអារ៉ាប់ ចេញពីឈ្មោះពេញនៃសាធារណរដ្ឋអារ៉ាប់ស៊ីរីហើយក្នុងករណីអនុម័តដោយរដ្ឋសភាស៊ីរីប្រទេសនេះឯងនឹងមានឈ្មោះជាផ្លូវការថាសាធារណរដ្ឋស៊ីរីរុស្ស៊ីក៏ស្នើឲ្យលុបចោលមាត្រាក្នុងរដ្ឋធម្មនុញ្ញស៊ីរីសព្វថ្ងៃដែលថាច្បាប់អ៊ីស្លាមជាប្រភពគោលនៃប្រព័ន្ធច្បាប់នៅស៊ីរីមិនតែប៉ុណ្ណោះស្របនឹងទំនៀមច្បាប់គោលថ្មីដើម្បីធ្វើជាប្រធានាធិបតីស៊ីរីមិនចាំបាច់តែ អ្នកដែលកាន់សាសនាអ៊ីស្លាមដោយដែលតម្រូវដោយរដ្ឋធម្មនុញ្ញបច្ចុប្បន្នឡើយបេក្ខជនប្រធានាធិបតីសាធារណរដ្ឋត្រូវមានអាយុចាប់ពី40ឆ្នាំឡើងទៅដោយដែលចែងដោយរដ្ឋធម្មនុញ្ញសព្វថ្ងៃអញ្ចឹងនឹងត្រូវកាន់អត្តសញ្ញាណប័ណ្ណជាពលរដ្ឋស៊ីរីប៉ុន្តែក្នុងរដ្ឋធម្មនុញ្ញថ្មីគឺស្នើឲ្យលុបចោលទៅលក្ខខណ្ឌដែលតម្រូវឲ្យឪពុកម្ដាយរបស់បេក្ខជនជាពលរដ្ឋស៊ីរីតាំងពីកំណើតមកហើយ
ำตัวใดป้นแต่มันอายเลือกปีมวยอนัตเลยสรมหนังวีเศร้าธนกรรมปลอดทีนเนธประดิทัดในขีอาแกะเมวันเชียกาชวนผู้บังพดในกองตบป้นแต่กดอายตรกาขีปัสันขนงปฏิลูกนาแต่กราวปีบานตัวตูลไม่แค่อานมัดปีข้างองกาทำไมแต่เจ้บังการหลังกรองชุมพุทธสนิบาตไข่สรบหนึ่งปุงเรียงรถธรรมนุนสมัยเซตแต่งตั้งใจกล่อมในตุลาการธรรมนุนกัมพูลคือตรัยชลองปีตรที่นั้นทุกใดแต่รถเพียรถเพียก็ตรัยบำเพ็ญแต่ดอยเซตแต่งตั้งมันดอเจงปีตำไหนรูปประทีนธนิกีก่อนดาลแต่ตามวิสัยทางกรรมตรัยแปรชมุตเจียธนิกีจีดสไปเพียบในตำบลจุนจิตกุฎรุสีก็สนาเอาจตุสกอดสไปเพียบในตำบลจุนจิตกุฎพร้อมแต่งสมภิบในพิษากุฎหนึ่งพิษาอาราบในเรือได้ในสไปกรุบกรองกุฎมันตายปนอกฤษีก็สนาอ่อยดอกดอกบำบอนนาเซงก็ดอยในประติศรีในสุดซ้อมสลบหนึ่งฉบับก้มน็อตพิษาเพลกะได้ปราดดอกบรรณาจนพิจารณาในดมนุบันแทนในเรือพิษาหลับกุมรวงรถธรรมนิยมไม่พร้อมเลยในคาซีจมรังกูลกาวิมัจจกาอำนาจหอยปุงดิอำนาจในองค์การสไวกรุบกรองในตัวกันไหนกุมรุงนุก็สนาอ้อยบังการองการทำไมคือสนิบาตแขกจำในรสเพียตรัยสนาอ้อยแพร่ชมุติเกียสเพียประจิจุนวิสัทธนกรรมก็ประเมินไอ้ลบเฉาปรปอนโกตาอาสนะสับไงขนงรสเพียได้สลบหนึ่งประปอนในอาสนะจำนวนแปะกันดาลคือรมเลยจุกสำรับดำนางวันนักกรรมโกหนึ่งกสิโกหอยแปะปนาทิตคือตุกสำหรับผู้แนะดำนางในสระตบสังคุมเซ็งเซ็งกูก็สังกอดหาใครมาสมัยขนงสเพียดูมาเลือกประมุขการทูรุสีเซอร์เกย์ลาวรฟจัดตุกไอกระสานตรีพิกีอนามัดดอยรุสีตุกีอิรองจีบใบปฏิจัดใจจุ่มนุกโรเบียงพิกีปะเดปะซีรีในรถที่นิกาดัสันท่าขี่พิกีที่นี้ดอกบดชุบบังในเสรีท่าสำคัญแสนสำคัญ
ដល់មានន้อมដំណោះស្រាយវិបត្តិសេរីឲ្យឈានដល់ដំណាក់មានគុណភាពថ្មីទី1បានសុខចិត្តអង្គុយនៅនឹងតុចរចាជាមួយគ្នាជាលើកដំបូងគឺតំណាងនៃពពួកក្រុមដែលច្បាំងលើសមរភូមិផ្ទាល់និងពួកអ្នកតំណាងកងទ័ពរដ្ឋាភិបាលសេរីតែម្ដងទី2គណៈប្រតិភូឫស៊ីដែលសំឡើងពីតំណាងក្រសួងការបរទេសនិងក្រសួងការពារជាតិ បាននិយាយដល់ផ្ទាល់មាត់ជាមួយគូភាគីបដិបត្តិសេរីអំពីការស្ដាប់កម្លាំងគ្នាឈ្មោះទៅគំទិចពួកភាគីដាក់ជន់គ្រប់ស្វែងមុខនៅលើដែនដីសេរីប៉ុន្តែឯកសារត្រីភាគីនោះមិនបានទទួលការចុះហត្ថលេខាដោយភាគីប្រឆាំងក៏ដូចជាដោយតំណាងក្រុងដាម៉ាស់ឡើយដោយភាគីប្រឆាំងទូមនោះដោយក្នុងឯកសារនោះមិននិយាយអំពីទួលនីតិយោធារបស់អ៊ីរ៉ង់ច្បាំងពេញទីនៅខាងលោកអាសាដនោះតំណាងក្រុងដាម៉ាស់ មិនពេញចិត្តនឹងទួលនីតិទុគីដែលស្ថិតនៅពីក្រោយពួកប្រឆាំងសេរីតែម្ដងទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដល់សិនមេសាសូមជូនស្ដាប់រឿងធំជាងគេរបស់កាសែតខ្មែរថែមនៅថ្ងៃនេះគឺអាជីវកម្មលក់គ្រឿងតុបតែងសានជោឆ្នាំចិនកាក់កបខ្លាំងជាងឱកាសបុណ្យផ្សេងទៀតអមជាមួយរូបភាពអាជីវករកំពុងតែរៀបចំជ្រុកខ្វៃរបស់ខ្លួន លក់ជូនអតិថិជនដែលកំពុងត្រូវការយកទៅសែននេះអាកាសចូលឆ្នាំថ្មីប្រពៃណីចិននេះកាសែតបានរាយការណ៍ថាប្រជាពលរដ្ឋខ្មែរកាត់ចិនកំពុងតែមមាញឹកនៅក្នុងការដើរទិញបណ្ដាប់សែននិងគ្រឿងលម្អតុបតែងផ្ទះដើម្បីអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជនជាតិចិនឆ្នាំរកាដែលនឹងចូលមកដល់ថ្ងៃសុក្រនេះ អាជីវករលក់គ្រឿងរណ្ដាប់ប្រដាប់ប្រដាសែនប្រេងនិងគ្រឿងតុបតែងផ្ទះផ្កាភ្ញីម្ហូបអាហាររីករាយនៅក្នុងការលក់របស់ខ្លួនខណៈដែលការចំណាយរបស់អតិថិជនច្រើនជាងការរៀបចំពិធីបុណ្យផ្សេងទៀតកាសែតបានបន្តរាយការណ៍ថាមុនពេលមួយថ្ងៃនៃពិធីបុណ្យសែនចូលឆ្នាំចិនតូបលក់គ្រឿងតុបតែងផ្ទះនិងគ្រឿងរណ្ដាប់សែនត្រូវបានគេមើលឃើញថាមានអតិថិជនចេញចូលជាច្រើនសកម្មភាពមមាញឹកនៃការលក់ផ្កាអង្គាសិលដើមក្រូចតាំងផ្ទះ
ដែលការកំងទិញជ្រូកខ្វៃដែលជាអាហារសំខាន់បំផុតនៃពិធីសែនចូលឆ្នាំចិនក៏ឃើញថាមានកំណើនច្រើនជាងរដងផងដែរអាជីវកម្មផ្សារអូរ៉ាស៊ីហាក់សេងហុងបានប្រាប់កាសែតខ្មែរថាអាជីវកម្មលក់គ្រឿងតុបតែងទាំងនេះកំពុងតែរីកចម្រើនដោយសារតែកូនចៅចិនឬក៏ខ្មែរកាត់ចិនមានចំណូលកើនឡើង បាទតាមលោកសេងហុងដដែលមួយគ្រួសារជាមជ្ឈុំចាយចំណាយ១រយដុល្លារនៅក្នុងការរៀបចំនៃបុណ្យចូលឆ្នាំថ្មីនេះហើយដល់ឡាយក្រុមហ៊ុនធំៗចាយរហូតដល់៥រយដុល្លារឬក៏១,០០០ដុល្លារក៏មានដែរក្រៅពីកាសែតខ្មែរថែមដែលឲ្យតម្លៃទៅលើពិធីបុណ្យចូលឆ្នាំចិនកាសែតស្មីកម្ពុជាក៏ឲ្យតម្លៃយ៉ាងដូចនេះផងដែរកាសែតបានដាក់ចំណងជើងពីជួននៅទំព័រមុខថាសានចូលឆ្នាំចិនអ្នកលក់ជ្រូកខ្វៃគ្រប់ទឹកឯអ្នកលក់ផ្កា
ដែលបានបញ្ជាក់ថាលោកកាលពីថ្ងៃទី 26មករាឆ្នាំ 2021នៅរបងវត្តសំពើមាសក្នុងរាជធានីភ្នំពេញជាកន្លែងដែលលោកផ្កាអង្គាសិលស្បៃរឿងនិងក្រួយខ្វិចសម្រាប់តាំងពិធីសែនចូលឆ្នាំចិននៅផ្សារអូរិសីក្នុងរាជធានីភ្នំពេញក៏មិនខុសគ្នាផងដែរគឺមានអ្នកលក់ជ្រូកខ្វៃសាមដៃរហូត អ្នកលក់ជ្រូកខ្វៃនៅផ្សារអូរិសីកាលពីព្រឹកថ្ងៃទី 26 មករាបានដឹងថាថ្ងៃមុនចូលឆ្នាំចិនមួយថ្ងៃមានអ្នកទិញមកជាច្រើននៅក្នុងនោះបើជ្រូកខ្វៃទម្ងន់10 គីឡូក្រាមចុះក្រោមគឺតម្លៃ 75,000 រៀលក្នុង 1 គីឡូក្រាមបើជ្រូកខ្វៃដែលមានទម្ងន់លើសពី10 គីឡូក្រាមគឺមានតម្លៃ 60,000 រៀលដែលអ្នកលក់ផ្កាអង្គាសិលលោកលួចកំសួរបានប្រាប់អ្នកស្មីកម្ពុជាថាកាលពីថ្ងៃទី 26 មករាកន្លងទៅ ឆ្នាំនេះផ្កាខូចច្រើនគឺមិនបានចេញផ្កាទៅដល់ 70% ពូគឺផ្កាអង្គាសិលរបស់លោក 5 ឡានគឺចេញតែ 1 ឡានតែប៉ុណ្ណោះផ្កាអង្គាសិលមួយដើមដែលអាចលក់បាន ពី $20 ទៅ $100 លោកបានក៏សម្គាល់ថាឆ្នាំនេះខាតច្រើនព្រោះវាអត់ចេញផ្កាហើយដោយសារតែអាកាសធាតុត្រជាក់និងសម្បូរទៅដោយទឹកភ្លៀងពេក សម្រាប់អ្នកលក់ផ្កាអង្គាសិលលោកបានចំណាយដើមទុនប្រមាណ4,000 ដុល្លារដើម្បីទិញផ្កាអង្គាសិលពីភ្នំក្រវ៉ាញនៅខេត្តពោធិ៍សាត់យកទៅលក់នៅរបងវត្តសំពើមាសក្នុងរាជធានីភ្នំពេញប៉ុន្តែរហូតមកដល់ថ្ងៃទី 26 មករាគឺលោកលក់បានតែជាង 2,000 ដុល្លារតែប៉ុណ្ណោះដែលអាចរឿងធំជាងគេរបស់កសិករភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះវិញគឺរឿងជន់បរទេសដែលរងការប្តឹងមានសង្ឃឹមចូលរួមរបស់ឆ្នោតខណៈដែលគោចូលបោះសម្រាប់ទុក
កសែតបានរាយការណ៍ថាក្រុមជនបរទេសជាពិសេសជនជាតិវៀតណាមដែលមន្ត្រីគណៈបក្សសង្គ្រោះជាតិប្តឹងឲ្យលោកឈ្មោះចេញពីបញ្ជីឈ្មោះបោះឆ្នោតនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតទំនងជាត្រូវមានសិទ្ធិចូលរួមការបោះឆ្នោតនេះពេលខាងមុខបន្ទាប់ពីក្រុមប្រឹក្សាជំនុំជម្រះនៃកោជបសម្រាប់រដ្ឋាភិបាលឈ្មោះពួកគេទាំងអស់នៅពេលបើកសវនកម្មជំនុំដល់ថ្ងៃធ្វើឲ្យបើកសង្គមស៊ីវិល បតយូកានេះឱកាសពិធីបុណ្យចូលឆ្នាំចិនដែលឈានមកដល់នេះអ្នកលក់ផ្កាអង្គាសិលជាងដប់គ្រួសារនៅគុលស្ពានជ្រោយចង្វាបានរឧថាដើមផ្កាអង្គាសិលរពាន់ដើមរបស់ពួកគាត់លក់មិនសូវដាច់នោះទេដោយសារតែពួកគាត់មានជំនឿថាឆ្នាំនេះផ្កាអង្គាសិលមិនចេញផ្កាពណ៌លឿងតាមការកំណត់ដោយសារតែថ្ងៃសែនចូលឆ្នាំបង្ខិតមកខែមករាប្រជុំនឹងការលក់មិនសូវដាច់ដូចនេះអ្នកលក់ប្រុសស្រីស្ថិតនៅក្នុងទឹកមុខស្ងួតពីព្រោះខាតដើមរពាន
ដល់ឆ្នាំដើមដល់ដុល្លារ 30,000 ឥឡូវ 20,000 ដឹងគេយកបងពេញអស់ប្រមាណតែបងក៏បងថាលក់បាញ់ចឹងណាមក1200ខាតទាំងស្រុងខាតទាំងផ្លៃទឹកផ្លៃស៊ីចុកអីខាតទាំងអស់លក់អត់បានហ្នឹងបាទខាតទាំងខាតចង់មិនចង់ឲ្យរត់ទៀតណាប៉ុន្តែរត់ទៀតខ្ញុំរត់ទៀតឆ្នាំក្រោយចង់ទាំងអស់គ្នាហ្មងបើការបងមុខទៀតម្លាញងាប់ចឹងទាំងអស់នោះប្តីពុនគាត់ហ្នឹង ចំណាំមកកាត់ហ្នឹងហ្នឹងថាពោះចូលពន់ហ្នឹងបងមិនមែនការពី3ហើយហើយយើងហៅផ្សងសំណាងហ្នឹងឲ្យអ្នកទិញឆ្នាំនេះហៅទៅហោកទៀតហោកតាល្អហោកថោកគេធៀបធៀបទៅនឹងអាកាបោះយួនណាហ្នឹងហើយអាកាមកពីយួនហ្នឹងម្ដងមករយមកផាំងមករយជាងក៏គេហ៊ានទិញហើយគេឃើញការច្រើនប៉ុន្តែការទោះមិនខ្វះគ្នាដែរមិនដឹងគេប្រើវិធីអីការគេល្អដូចថាយើងធ្វើវាធម្មជាតិធម្មជាតិ ដាក់ទឹកម៉ាស៊ីនធម្មតាហ្នឹងខ្ញុំមកហ្នឹងកន្លះខែតមិនថ្ងៃទៀនពី3ថ្ងៃទៀតមួយខែពេញតែនៅមកភាពជាក់ពេលដូចគ្នាកាលពីឆ្នាំទៅឆ្នាំហ្នឹងមកដល់ថ្ងៃនេះបងថាឆ្នាំមុនលក់ស្ទើរតែអស់ទាំងស្រុងហ្នឹងហើយម៉ាឡានទាំងអស់តែទិញគេថែមទៀតដល់ឆ្នាំនេះនៅហ្នឹងដើមតែទិញតាំងពីសិលប្រហែលដំបូងហ្នឹងដើមតលមកយើងហូបចុក ตั้งลุยใหญ่จะมาสอบมาดาวมาจ้องนั้นปีปอนเชียงใช่ไหมจ้าเนี่ยคลาสใบปอนเชียงตามติดตามเชิญบอกว่าย่อมอ้อสปีปอนเชียงจำนั่งมูอะไรนะอะไรนะค่าตังค์ไรค่าเพื่อนจำนั่งเบนดอกเอลังตะลึกดอกมาลอยเชียงไงอ่ะบอกว่าตะกั่วตะไคร้ตะไคร้ประมาณนั้นอ่ะนั่งเบนหกสิบเจ็ดสิบเพื่อนจะเนี่ยติดไม้จนยวนไงบอก เฮจันขมาเฮจันไปเรื่องการพิชนาพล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 ิชน
นี้ไปจอมไงบอกเก๋อาจารย์ยังลุกบานนะบอกว่าสังคมนี่มันจะมีสาวบนไงจังเลยอ๋อสังคมไม่เมียนการอาลุกเตอร์กาเจียนหอยเมียนในถ้าจุดตัวดามไม่เต็มเมียนาขาดเอาลุยซองเกไปเนี้ยอันนี้ยังขาดได้ใส่ชื่อเงาซีเบิ้มใส่ยังขาดออกมายังขาดดินระบายก็ชมที่นำควายมองใบจะต้องมาหมุนเลยเกิดตอนนี้ชั้นนำเลยเกิดตอนเขาไอ้จานลุยเต็มเกลือเต้ไอ้โมยลุยลุยเต็มที่โมยก่อนมาโยงต้องใช้ลุยไอ้กิจนั่งไงเราบอกชั้นนำยังนำบานตามอย่าเอาเกมมาชั้นนำได้อัดอันหนึ่งเอาไปเมื่อการมาตามหมุนน่าลุกตะกร้อนนะคลาลุกมันเจนพงดาวมันเนี่ยมันเนี่ยสติปอนเชียงรังเนาะมันนำก็ดาวจะไปปอนแต่มันตุกตุลใช่ไหมเรามาชั่งน้ำจับไปเอาแต่ลุยติงบานบานผมนี่สาวบุญไงเดียวบุญไงเรียนตั้งคันไหมโอ้ยเสร็จติ๊กอ่ะตั้งเกิดมาจ้ะตุ่มสักตาเที่ยวนั่นมือปลาอะไรต่างอ่ะปลาเยื่อเวียดใส่โอ้เวียดใส่เจนเนี่ยใช่ใช่ไหมลุยเนี่ยลุยอู
ខ្ញុំហៅអង្គភូមិលោកបានឆាតច្រើនណាស់អូនហៅលុយទិញកោហុំមកៀបធៀបបីទៅមួយឆ្នាំទៅមួយឆ្នាំមុនថោកនៃឆាយឆ្នាំនេះអត់មានដើមមានអត់បានដើមវិញទេអស់ដើមចុងមានចំណាយលុយអស់ម៉ោងទៅទិញដើមការអង្គភូមិចាអស់ហើយពីរពាន់ណាអូនមកតាមខ្ញុំ ទាំងនេះគឺជាការលើកឡើងរបស់អ្នកលក់ដើមការអង្គាសិលជាងរាប់គ្រួសារនៅគ្រុលស្ពានជ្រោយចង្វាតតាមមកខាងទៅដល់ទីនោះយើងនឹងឃើញដើមការអង្គាសិលរាប់ពាន់ដើមបញ្ឈរដូចជាចង្ការមួយអញ្ចឹងដោយដើមខ្លះមានការពណ៌លឿងខ្លះក្រៀមនិងខ្លះទៀតមកជាដើមមកទៅគូគេមកទិញខោនៅខាងហ្នឹងហើយគូនៅលក់យឺតៗដូចមិញហ្នឹងហើយខាតច្រើន ខាតឯលុយឯងលុយស្ពាក់គេទៀតហ្នឹងចៃគេទៅយកអត់ហ្នឹងយើងមានលុយណាទៅនេះអូនអើយមានលុយណាទៅទិញខ្ចីគេយកមកហៅស៊ីបើគេអ្នកមានមកគេហៅស៊ីដល់6 8ហ្នឹងជីកាក៏សម្គាល់ភិកច្រើននៃអ្នកលក់ដើមការអង្គាសិលមានទឹកមុខស្ងួតព្រោះលក់មិនចេញនិងម្យ៉ាងទៀតស្ថិតនៅក្រោមកម្ដៅថ្ងៃក្តៅគួរសមហើយអ្វីបានជានៅឆ្នាំនេះដើមការអង្គាសិលពិបាកលក់ម្លេះ លក់ដាច់ដែរប៉ុន្តែស្ថិតនៅក្នុងតម្លៃមួយសូន្យសាញបំផុតចង់បានចេញមានការច្រើនប្លឹកលេខគ្នាដល់ខ្ញុំវាអត់ដែរអត់ប្លឹកទៀតយកមកក្រោយគេកាងស្លប់ងាប់បាទតែបងប្អូនអត់សង្ឃឹមណាឬក៏ចាំមើលភាកចូលឆ្នាំចឹងហើយជាអត់សង្ឃឹមខ្ញុំគ្មានវាធ្វើអត់ចេញនៅរយៈ4ថ្ងៃទៀតបីថ្ងៃកន្លះ ខ្ញុំមកបងតាមមកទៅមកបោះចោលក៏មកខាតស្នាមណាស់ខាតទាំងអស់ហ្មងខាតទាំងខ្លួនឯងខាតទាំងទិញគេទាំងអស់ខ្លាញ់គេផ្សេងណាចឹងមែនអត់គេអត់អីគេបានលក់ខ្ញុំអត់មកបាន3ថ្ងៃចឹងវាមិនមែនថាខែ1ខែ2មកពីផ្សារយើងអត់ទៅចេញដល់អូចាគេហៅអត់ការច្រើន ສະບຸນງ່າຍຈັ່ງເດີ້ຫມາຍຍັງອັດສົມເມດິກໍລູກໄດ້ແດ່ແດ່ອັດໄດ້ລູກຫົວຊ្នាំຫມໍດອງຊ្នាំຈັ່ງລູກຈິດອໍພຽງຈັ່ງບາດຈັ່ງຄືເດີ້ຄືຊໍມັນແຕ່ນຄືນີ້ຕໍ່ເຖີນມັນປັນກາອັດສະອາດຫມອງໃຫຍ່ເດີ້ພຽກເຕິດຈັ່ງບາດນາເວບານຈໍາເລືອດດາມມາດາມມາດາມປີດາມຈັ່ງກາເນີບກາອົມນະເວອັດຈັ່ງຕະຫມອງເວອັດຈັ່ງຫັ້ນໂດຍຖ້າພຽກຊານເວຖ້າຖືຂາຍໂຈຊ្ន
dân vì khóc khai, vì khóc khai viết vì dạ về ở trên nhưng thơ mạch bánh tập mạch ấy mạch cặp cô mạch ở trên hãy mơ cả khu khu hả lâu nâng tiếp tiếp không mưa nó xóa tiếp tiếp thôi nhé và bên chẳng nẹ tinh như khương tiếp hay cảm khổm khổm tiếp kẻ trong tinh như kẻ đào mơ là hồn ở dương năm thì mình đã chăm muốn ở đây cắt trên phép của trong khai trên dạ thay lò rồi thì chắc mình tham biết mà lò vì lò đấy là tham biết đôi tôi chăm muốn nhớ mà អត់បានមកគូនៅលើខំប៉ុន្មានទេអានឹងប៉ែ5ហ្មងលេខ8 5ហ្នឹងសម្រាប់បណ្ដាឆ្នាំមុនដើមកាងគីសិលលក់ដាច់គឺទទួលបានប្រាក់ចំណេញច្រើនគួរសមឆ្នាំទៅក៏យើងចំណេញបានពេលបីហើយឆ្នាំនេះមានផ្លូវឲ្យលុយចូលដើមសងគេវិញ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទីនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនឹងម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសិហានបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផា